អាយ៉ាហៅឃើញ cushion សម្រាប់អ្នកស្អែមមួយទៀតឯនេះណាគេចូលចិត្ត make up បែប glowy ប្រើប្រាស់ប្រចាំថ្ងៃអីដឹងត្រូវចិត្តឯងពេលលាបហើយពេញមុខ glow ស្អាតណាស់ឃើញអត់ cushion នេះឈ្មោះថា sashimi ទាំងអស់គ្នាជាប្រភេទ moisturizer cushion ណា cushion ហ្នឹងបើណាគេមុខស្ងួតអីខ្ញុំ recommend ខ្លាំងពីព្រោះដាក់ទៅមានជាតិទឹកលើមុខមកហើយណែមើល packaging គេ cute ណាស់បែប rose gold ណាគេមកជាមួយប៉ុងមួយហើយ compact របស់ cushion មួយនេះខ្ញុំលាបពណ៌លេខ3 oh my god ឃើញហើយ exciting ហ្មងគ្រាន់តែដាក់លើមុខភ្លាមមកពណ៌ឡើងដូចមុខហ្មងសាច់ម្សៅស្រាលមែនតើសម្រាប់អ្នក make up everyday look អីខ្ញុំ recommend ខ្លាំងតែបើណាគេចង់ទៅកម្មវិធីធំធំបែបបិទបាំងស្នាមខ្លាំងអីអត់ recommend ទេសមត្ថភាពក្នុងការបិទបាំងស្នាមអាចថា80%បើតើអ្នកគ្នាចង់បិទបាំងស្នាមខ្លាំងលាបមួយជាន់ហើយទុកឲ្យស្ងួតបន្តិចចាំយើងលាបមួយជាន់ទៀតតែបើចង់មើលទៅឲ្យ glowy ស្អាតតើអ្នកគ្នាលាបប្រដាក់ប្រដាក់គ្នាហ្មងទៅអាហ្នឹងឃើញទឹកទឹកស្អាតហ្មងនេះដូចខ្ញុំធ្វើអញ្ចឹងអាហ្នឹងខ្ញុំលាបប្រដាក់ប្រដាក់គ្នាហ្មងមើលទៅអត់សូវបិទបាំងស្នាមបាន100%ប៉ុន្តែជាតិទឹកលើមុខ glowy ហើយស្មើសាច់ស្អាតមែនតើហើយអ្នកអត់សូវចេះ make up អីក៏ស្រួលផាត់ដែរពីព្រោះវាអត់ញញៃច្រើនគ្រាន់តែដាក់ទៅវាពីសាច់លើមុខស្មើស្អាតហ្មងណានេះឥឡូវមើលខ្លួនឯងពេលលាបហើយស្អាតមែនតើឃើញមុខធម្មជាតិដូចរបៀបថាដូចអត់ make up ដូច skin យើងដដែលប៉ុន្តែមើលទៅថ្លាជាងមុនហើយមាន moisturizer មាន3ពណ៌អានេះពណ៌ទី1អ្នកសម្រាប់សពណ៌ទី2អ្នករៀងសណ្ដែកបាយពណ៌ទី3គឺអ្នកស្អែមដូចខ្ញុំហ្មងតើអ្នកគ្នាអាចលាយពីរពណ៌ចូលគ្នាក៏បានដែរទៅតាមមុខយើងណាតោះឥឡូវទៅមើលពេល make up ហើយចេញមកវ៉ាវឃើញទេតើអ្នកគ្នាស្មើសាច់ស្អាតហ្មងកខ្ញុំអត់មានហោះត្នៃមានន័យថាសបល់អ្នកស្អែមមកប្រើលេខ3ហ្នឹងទៅគឺត្រូវដូចខ្ញុំចឹងអញ្ចឹងខ្ញុំ tag គាត់ក្នុង caption ហើយតើអ្នកគ្នាអាចតាក់ទងទិញតាមនឹងបានណាតើអ្នកគ្នារៀងសជាងខ្ញុំតិច recommend ឲ្យទិញលេខ2លេខ3ហើយយើងលាយចូលគ្នាទៅអញ្ចឹងថ្ងៃហ្នឹងមានប៉ុណ្្នឹងឯណាbye bye.